សរសេរបងប្អូនអរគ្នានេះសូមបន្តវាឆ្កោទាំង12ការរបស់សំខ្លួនបានឥឡូវយើងចូលដល់ការទី11បាទគឺ future perfect tense អនាគតកាលបរិបូរណ៍បាទអញ្ចឹងមាន3ទម្រង់មួយគ្នាទម្រង់ទី1 possessive structure ទម្រង់ស្របមាន subject បូក be បូក have បូក v3 បាទ v3 គឺភាសាផ្ទង់ទី3 past participle ទម្រង់ទី2 negative structure ទម្រង់បដិសេធមាន subject be បូក not បូក have បូក v3 ទម្រង់ទី3 interrogative structure ទម្រង់សំណួរ will subject បូក have បូក v3 បាទទាំងអង្គការគឺជានិយមន័យបាទ future perfect tense can be used to describe a future action that will happen by a specific time in the future បាទអនាគតកាលបរិបូរណ៍ត្រូវបានគេប្រើប្រាស់ដើម្បីបញ្ជាក់អំពីសកម្មភាពអនាគតដែលនឹងកើតឡើងតាមពេលវេលាជាក់លាក់ក្នុងពេលអនាគតបាទនេះគឺជានិយមន័យបាទអង្គការដាក់ឧទាហរណ៍ចំនួន3ប្រយោគគឺប្រយោគទី1 The snow will have stopped by April. I will not have graduated from university by July. We will have gone to work by 10 a.m. But ការទី12គឺយើងយ៉ាងពី future perfect continuous tense ការចុងក្រោយបន្តមកខ្ញុំនឹងបូកសរុបការទាំង12គឺមាន present មាន4 past មាន4 future មាន4បានសរុបដល់12បានអញ្ចឹងសូមអរគុណបាទសូមជម្រាបលា